អូខេសួស្តីអ្នកនរគ្នាឥឡូវនេះយើងមកបន្តទៀតតើតើទៅនឹងការប្រើប្រាស់កម្មវិធី Awesome SI Builder ថ្ងៃនេះខ្ញុំចង់បញ្យល់អ្នកនរគ្នាតើតើទៅនឹងការគណនា share ហើយនិង token នៅក្នុងកម្មវិធីនេះកន្លែង share និង token ហ្នឹងវាមាន3 tool សំខាន់គឺទី1គឺ share ទី2 punching ទី3គឺ token ជាដំបូងនេះខ្ញុំចាប់ផ្ដើមពី share ទៅបន្ទាប់អ្នកនរគ្នាចុចមកវាលោតផ្ទាំងនេះមួយមកដើម្បីគណនា share ក្នុងកម្មវិធី Awesome SI Builder ហ្នឹងចំណុចដំបូងហ្នឹងគឺ material propertyតែតាម material ហ្នឹងមានថាតើតើនឹង concrete compressive strength ហ្នឹងមានថា cement បេតុងកន្លែងនេះគឺ shear reinforcement មានថាដែកកងនេះដែកនេះអ្នកនរគ្នាកម្លាំងដែកទប់ shear នៅក្នុងធ្នឹមនឹងមួយអញ្ចឹងនៅក្នុងនេះជាទូទៅដែកកងយើងប្រើដៃអាឡូងអ្នកនរគ្នាអញ្ចឹងកាលណាយើងប្រើដៃអាឡូងជាទូទៅនៅខ្មែរយើងប្រើដៃ235ដៃថ្នាំងពៅ390អញ្ចឹងនៅក្នុងនេះមិនប្រើ235អញ្ចឹងទៅហើយកម្លាំងបេតុងនៅក្នុងធ្នឹមហ្នឹងជាទូទៅយើងប្រើប្រហែលក៏បានអ្នកនរគ្នា25 30 35 32ប្រជាប្រភេទស៊ីឡាំងតើង strength ឥឡូវខ្ញុំឧបមាថាដាក់30 megapascal ទៅហើយតើងចំណុចនេះមានថា lightweight concrete កន្លែងនេះ lightweight concrete គឺចង់សំដៅទៅលើមេគុណ reuse ឡាំដាអ្នកនរគ្នាមានថាឧបមាថាបើសិនជាបេតុងយើងជាប្រភេទបេតុងធម្មតាមេគុណឡាំដានេះដោយ default នេះស្មើ1បើសិនជាករណីយើងប្រើបេតុងជាប្រភេទ lightweight sand concrete អ្នកគ្នាមានន័យថាខ្សាច់ធម្មតាបូកនឹងគ្រួសស្រាលប្រភេទគ្រួសយើងមានប្រភេទគ្រួសស្រាលអញ្ចឹងវាមេគុណមានមេគុណមួយហើយបើសិនជា all lightweight concrete មានថាខ្សាច់ស្រាលហើយគ្រួសស្រាលដែរមានថា special ខ្សាច់និងគ្រួសជាប្រភេទ special ហ្នឹងយើងយកមេគុណឡាំដានឹងផ្សេងអញ្ចឹងនៅក្នុង SI វាមាន3ចំណុចសំខាន់ខ្ញុំបង្ហាញដល់អ្នកគ្នាដូចក្នុងនេះអីចឹងអញ្ចឹងបើសិនជា normal concrete យើងធម្មតាយក1 sand lightweight concrete យក 0.85 ហើយ all lightweight concrete មានថាខ្សាច់ហើយនឹងគ្រួសហ្នឹងប្រភេទ special អ្នកប្រភេទស្រាលក្នុងនេះអញ្ចឹងយក 0.75 ខាងក្រោមទៅគឺជា section របស់មុខកាត់របស់យើង B ហ្នឹងគឺជាទទឹងធ្នឹមហើយហាកម្ពស់ធ្នឹមហើយនេះ cover នេះតាម default កម្មវិធីមកអ្នកនរគ្នាមកក្រោមទៀតយើងមាន method calculating concrete shear strength អញ្ចឹងវាមាន2ក្នុងកម្មវិធី Awesome SI ទី1គឺជា method simplify មួយទៀតជា detail formula អញ្ចឹងជាទូទៅក្នុងនេះយើងយក detail អ្នកនរគ្នាអញ្ចឹងអានេះជាប្រភេទ code case ប្រហែល 11.2.1 យើងអាចទៅមើល code បានអានេះ 11.2.2 ខាងក្រោមទៀតគឺជាប្រភេទ member ដែលយើងយកមកគណនាយើងគណនាជា non pre-stress មានថាជាបេតុងអាមេឬក៏គេហៅថា reinforcement concrete អញ្ចឹងវាមិនមែនជាប្រភេទ PT ឬក៏ការពេលបើកាប់យើងប្រភេទ pre-stress នេះ non pre-stress ណាក្នុងនេះវាមាន3អ្នកនរគ្នាទី1 member ដែលយើងអាចគណនាហ្នឹងគឺរងនៅកម្លាំង shear ហើយនិង pressure មានថារងកម្លាំងកាត់ទទឹងហើយនិងកម្លាំង moment នៅក្នុងមុខកាត់ហ្នឹងអញ្ចឹងបន្ទាប់ខាងក្រោមនេះគឺជាប្រភេទ member រងនៅកម្លាំង axial compression មានថារងនៅកម្លាំងសកត់ហើយខាងក្រោមទៀតគឺជាប្រភេទ member រងកម្លាំងទាញ axial tension ទាញអ្នកនរគ្នារបៀបគណនាវាមានខុសៗគ្នានៅមកយើងយក shear ហើយនិង moment មានថាកម្លាំងកាត់ទទឹងហើយនិង moment វា load value មកដូចជា VOI នេះគឺមានថា ultimate shear force ហើយ MOI នេះគឺ moment associated with the shear មានថា moment ខាងក្រៅយើងអ្នកនរគ្នា MOI យើងហ្នឹងហើយនឹងអានេះ steer ratio RS នៅលើ BD មានថាជា rho អ្នកនរគ្នាតម្លៃ rho ហ្នឹងយើងមានថាយើងយកដៃបដ ாய் ហ្នឹងធៀបនឹងមកកាត់ទៅយើងចេញតម្លៃ rho ហ្នឹងហើយអ្នកនរគ្នាតម្លៃ rho យើងអាចសន្មត់ចន្លោះ 0.5% ទៅ 1.2% ដើម្បី economic ឥឡូវខ្ញុំដាក់ឲ្យអ្នកនរគ្នាមើលលក្ខណៈចេះបើសិនជាធ្នឹមហ្នឹងដើម្បីឲ្យសមចៃដៃសមចៃយើងយកតម្លៃ rho ពី 0.5% ទៅ 1.2% អាហ្នឹងអញ្ចឹង slab ហើយសសរវាមានប្រភេទផ្សេងគ្នាអូខេនេះ follow ទៅតាម SI អ្នកនរគ្នាបន្ទាប់មកទៀតកន្លែងនេះគឺជាការគណនារបស់យើងបើសិនជាគណនាទៅលើមកកាត់ដែកយើងឲ្យ spacing ដៃកងយើងហើយនឹងចំនួន leg ហ្នឹងមានថាកន្លែងនេះកន្លែងនេះ2ហ្នឹងមានថានេះរាប់ទី1ទី2អាហ្នឹងរបៀបរាប់ leg បើសិនជាមានដៃកងកន្លែងនេះមួយទៀតបើសិនជាមានដៃ C យើងហៅខ្មែរយើងហៅដៃ C កន្លែងនេះមួយទៀតអញ្ចឹងកន្លែងនេះគឺយើងរាប់3ជើងមានថារាប់2ជើង3ជើងអញ្ចឹងអ្នកនរគ្នាចំនួន leg ហ្នឹងអញ្ចឹងប្រហែលតែ2នេះ1 2បើសិនមានកន្លែងនេះមួយទៀតយើងហៅ3អាហ្នឹង3 leg ឬក៏3ជើងអញ្ចឹងអ្នកនរគ្នាអញ្ចឹងយើងរបៀបគណនាគឺគណនាមុខកាត់ដែកហើយក្នុងនេះយើងអាចគណនា spacing វិញម្ដងដោយយើង provide មុខកាត់ដែកយើងអាចគណនា spacing អញ្ចឹងអាហ្នឹងបើសិនជាយើងដាក់ចង់កន្លែងហ្នឹងចង់មានន័យថាបើសិនជាយើងឲ្យ spacing ដែកយើងអាចរកគណនាមុខកាត់ដែកថាដែកហ្នឹងប្រើប្រហែលលីអញ្ចឹងណាតែបើកាលណាយើងចង់រក spacing ដែកវិញយើង provide ដៃកងវិញមកថាដៃកងយើងឲ្យដៃកង6លី8លីអញ្ចឹងទៅយើងអាចគណនារក spacing ដែកវិញអាហ្នឹងយើងប្រើមួយណាក៏បានអ្នកនរគ្នាប៉ុន្តែជាយោបល់ខ្ញុំជាទូទៅខ្ញុំប្រើអាខាងនេះអ្នកនរគ្នាគឺមានថាខ្ញុំ provide មកកាត់ដែកឲ្យមកកាត់ដែកទៅឲ្យវាគណនាកម្រិតដៃកងឲ្យយើងតើតើតំណែង shear ដូចជាគណនា shear មានតែប៉ុណ្្នឹងតែអ្នកនរគ្នាឥឡូវយើងប្រហែលថាខ្ញុំមានឧទាហរណ៍បន្ថែមមួយទៅលើការគណនា shear ហ្នឹងអញ្ចឹងដូចនៅក្នុងនេះខ្ញុំឲ្យប្រហែលថាយើងមានមកកាត់ធ្នឹម2ទឹក
កន្លះគុណនឹង6ទឹកហើយកម្លាំងវាអុយ100ហើយកម្លាំងបេតុង30កម្លាំងដែក235អូខេឥឡូវខ្ញុំសាកគណនាមើលទីនេះកន្លែងនេះគឺយើងដាក់កម្លាំងបេតុង30ដែក235ហើយអញ្ចឹងកម្ពស់ធ្នឹមគឺ250អត់ច្រឡំដល់គ្នាទៅតឹងធ្នឹមគឺ250កម្ពស់ធ្នឹមគឺ6ទឹកកម្រិតដែកកង clear cover នេះខ្ញុំយក50ដដែលចុះហើយវាអុយខ្ញុំយក100នេះបើសិនជាមុំម៉ងយើងអាច apply មុំម៉ងរបស់អុយវាបានអញ្ចឹងខ្ញុំយក50និង150នឹងដដែលអូខេហើយ steel ratio ខ្ញុំទុកដដែលទៅខ្ញុំឲ្យដៃកងមកខ្ញុំចង់ប្រើដៃកង3លីហើយចំនួនជើងហ្នឹងមានថាចំនួនលេខហ្នឹងឲ្យ2អញ្ចឹងខ្ញុំកណនាមកអូខេអញ្ចឹងមកថាបើសិនជាមកកាត់ពីទឹកកន្លះ6ទឹកហ្នឹងរឹងកម្លាំងវាអុយកម្លាំងឈាម100គីឡូតុនវាអូខេអ្នកនរគ្នា session ហ្នឹងអាចទទួលយកបានអូខេអញ្ចឹងអានេះគឺជាតម្លៃVC VC អីហ្នឹងយើងអានេះនៅក្នុងកូដអ្នកនរគ្នាយើងអាចទៅមើលកូដបន្ថែមទៅតាក់ទងទៅនឹងការកាត់ងារ share ហ្នឹងអញ្ចឹងកន្លែងនេះខ្ញុំចង់ផ្ដោតសំខាន់របៀបយើងប្រើហើយនឹងរបៀបមើលតម្លៃនៅក្នុងនេះតម្លៃដែល share ដែលវាត្រូវការហ្នឹងគឺចំនួន2នេះនេះ provide អ្នកនរគ្នា2នេះគឺ2លេខនេះ2លេខហ្នឹងហើយដៃកង3លីគឺនេះហើយកម្រិតដែលយើងមកប្រើហ្នឹងគឺ265អញ្ចឹង minimum reinforcement អញ្ចឹងមានថាដៃហ្នឹងគឺដៃជាដៃ minimum អ្នកនរគ្នាកម្លាំង100ហ្នឹងវាមកកាត់ប៉ុណ្ណឹងវារៀងតូចដែរអញ្ចឹងអត់បានថាយើងដាក់250អញ្ចឹងទៅកែមើលនេះវាបាត់ដៃ minimum អញ្ចឹងមានថាដៃនេះដៃ provide ពីដើម2លេខហើយដៃ8លេខកម្រិតវា65 mm រៀងធំដែរអញ្ចឹងមានកម្រិត6ហ៊ុនកន្លះអូខេក្នុងនេះយើងក៏អាចកណនាធ្វើជា report យើងអាចមើលលម្អិតទៅលើ report នេះទៅវាមានរូបមន្តមានអីឲ្យយើងស្រួលមើលអញ្ចឹងណាតើតឹងការកណនា share មានតែប៉ុណ្្នឹងទេអ្នកនរគ្នាក្នុងនេះចង់បញ្ជាក់អ្នកទាំងអស់គ្នាមួយទៀតតើតើនេះ member នេះយើងអាចសាកល្បងខ្លួនឯងបានករណីបើសិនជា member រងនៅ compression axial compression ឬ axial torsion អីចឹងណាអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេយើងចូលបន្តទៀតតើតើទៅនឹងtorsion ណាចូល torsion សិនតើតើនឹង torsion អូខេអត់មានអីច្រើនទេអ្នកទាំងអស់គ្នាវាស្តៀងគ្នាដែរខាងលើនេះគឺ material property តើតើទៅនឹងដែកកម្លាំងដែកដែលយើងយកមកប្រើកម្លាំងដែកជាកម្លាំងដែកកងអ្នកទាំងអស់គ្នាអញ្ចឹងដូចខ្ញុំបញ្ជាក់អ្នកទាំងអស់គ្នាអញ្ចឹងគឺ dialog គឺស្រេង235ហើយដែកកង390អញ្ចឹងកាលដែលយើងកណនាដែកកងយើងប្រើដែក235អីចឹងទៅប៉ុន្តែករណីនេះមួយអ្នកនរគ្នាករណីយើងកណនាធ្នឹមរងកម្លាំង torsion ឬហៅថាកម្លាំងរមូលហ្នឹងកន្លែងកម្លាំងដែកនេះវាមានវាឲ្យ2អ្នកនរគ្នាទី1គឺដៃកងហើយមួយទៀតវាគឺដៃបដោយកណនារមូលហ្នឹងវាតកតនឹងដៃបដោយដែរអ្នកនរគ្នាដៃបដោយយើងឲ្យ390ទៅអានេះ live weight concrete មិញអត់មានអីទេប្រភេទបេតុងធម្មតាតកតមកកាត់អូខេយកនេះតាម default កម្មវិធី B ហាស់ហើយ effective D នេះមានថាគឺយកកម្ពស់ធ្នឹមដកឲ្យ cover ចេញអញ្ចឹង cover យើងឲ្យ provide វាមិនក្នុងនេះគឺ A2 40ខ្ញុំយកតាម default កម្មវិធីអ្នកនរគ្នាយើងអាចមើលទៅតាមរូបភាពហើយនឹងតម្លៃលេខនេះបានតើតើនឹងខាងក្រោមទៀត reinforcement detail តើតើ strip spacing អញ្ចឹងយើងចង់កណនាកម្រិតប៉ុន្មានអញ្ចឹងអានេះយើងដាក់កម្រិតចំនួនលេខ NE ចំនួនលេខនេះគឺមានថាចំនួនលេខខាងក្នុងបន្ថែមអញ្ចឹងខាងក្រៅយើងដឹងតែ2ហើយខាងក្នុងយើងដាក់ថែមឬក៏អត់អាហ្នឹងអាស្រ័យអ្នកទាំងអស់គ្នាអញ្ចឹងណាបើសិនជាយើងចង់ដាក់ថែមយើងវាយតម្លៃមកប៉ុន្មានយើងប្រើមួយទៀតឬក៏ពីរទៀតអីចឹងទៅអូខេទៅមកយ៉ាងម៉េចដែលយើងប្រើយ៉ាងម៉េចinternal leg មានថាដៃកងខាងក្នុងនេះចំនួនលេខវានេះយើងចង់ប្រើប៉ុន្មានលីហើយកន្លែងនេះ minimum bar មានថាយ៉ាងម៉េចខាងក្រៅនេះអ្នកទាំងអស់គ្នា DE នេះគឺមកកាត់ប៉ុន្មានអញ្ចឹងឥឡូវក្នុងនេះគេដាក់ default 3លីអញ្ចឹងទៅអូខេយើងយកតាម3លីតាមគេទៅបន្ទាប់មកទៀតកន្លែងនេះគឺ apply តើតើទៅនឹងកម្លាំងទី1គឺ VOA កម្លាំង shear ទី2គឺ torsion moment អញ្ចឹង torsion moment ហ្នឹងគឺតាំងដោយ TOA អញ្ចឹងអានេះ default កម្មវិធីមកយក default អញ្ចឹងទៅ VOA យក230 TOA យក30តាក់មកប្រភេទ moment ហើយ torsion វាមានក្នុងនេះវាមានពីរប្រភេទអ្នកនរគ្នាមាន equilibrium torsion ហើយនិង compatibility torsion អាហ្នឹងចង់សំដៅជាអ្នកនរគ្នា equilibrium ហ្នឹងមានថាមកធ្នឹមយើងហ្នឹងយើងកណនាលក្ខណៈជាធ្នឹមសេរីអ្នកនរគ្នាយើងអត់គិតមានអីជួយទប់វាទេបើហាងក្រោមហ្នឹងប្រច្រាស់គ្នាវិញគឺមានអីជួយទប់វាឧបមាថាយើងកណនាtorsion មួយដែលមានជាប់ slab ហ្នឹងមានថា slab ហ្នឹងវាជួយទប់ទៅលើធ្នឹមហ្នឹងដែរតើទៅនឹងរមូលតម្លៃពីរនេះដើម្បីសុវត្ថិភាពយើងយកលើដើម្បីសំចៃយើងយកគិតដល់ខាងក្រោមបើសិនជាយើងដើម្បីសុវត្ថិភាពអញ្ចឹងយើងយកលើនេះទៅមានថាវាសេរីអញ្ចឹងណាបងប្អូនយើងគិតម៉ូម៉ង់ហ្នឹងអត់មានអីជួយទប់វាទេយើងឲ្យកម្លាំងទេអុយហ្នឹងទៅលើធ្នឹមនឹងរងពលទាំងមូលមកមិនឲ្យ slab អីជួយទប់វាទេអញ្ចឹងយើងអាចយកខាង equilibrium torsion នេះទៅបើសិនជាករណីដូចខ្ញុំបញ្ជាក់ដល់អ្នកគ្នាបើសិនជាដើម្បីសំចៃយើងអាចយកខាងក្រោមទៅអូខេឥឡូវនេះយើងសាកកណនាទៅយើងឧបមាថាយើងតាម default កម្មវិធីមកអញ្ចឹងយើងចុចកណនាមកនៅក្នុងនេះមានថាដៃខាងក្រៅហ្នឹងគឺប្រើ14លី200
OT14 ក៏ប៉ុន្មាន35ដែរអ្នកគ្នា235ទេ string វាមានថា390ហើយយើងថាកម្លាំងវាធំណាស់ចេញឡើង14លីឥឡូវយើងមក390កែដល់390មកអូខេនេះមានថាដៃកង12លីកម្រិត200ខាងក្រៅហើយ AL នេះមានថាគឺដៃបដោយបន្ថែមមានថាធ្នឹមនឹងធ្វើការរមូលអមថាដៃកងដៃបដោយអ្នកនរគ្នាគេនេះពីមុនមកឃើញ4ដើមប៉ុន្តែដើម្បីទប់រមូលហ្នឹងវាត្រូវថែមបានដើមទៀតនេះអមថា844មីលីម៉ែត្រការ៉េហ្នឹងត្រូវបានដើមប្រហែលលីអញ្ចឹងណាអញ្ចឹងយើងថែមទៅលើមកកាត់ធ្នឹមនឹងទៀតទៅលើដៃធ្នឹមនឹងទៀតមានន័យថាកណនី torsion វាមាន2ទី1គឺដៃកងដូចដៃ shear អញ្ចឹងអ្នកនរគ្នាទី2គឺដៃ AL នេះគឺដៃបដោយដូចកណនីម៉ូម៉ង់អញ្ចឹងដៃទប់ម៉ូម៉ង់អញ្ចឹងអ្នកនរគ្នារបៀបកណនីរមូលគឺមានតែប៉ុណ្្នឹងទេឥឡូវនេះយើងចូលចំណុចមួយទៀតតាក់ទងទៅនឹងមើល punching shear ការមើល punching shear ហ្នឹងដូចជាអត់មានអីច្រើនទេអ្នកនរគ្នាកន្លែងខាងនេះវាមានប្រភេទcolumn ទីតាំង column អញ្ចឹងបើសិនជាខាងក្នុងនេះយើងអាចមើលរូបភាពនេះបានអ្នកនរគ្នាបើជា column នៅក្តារប្លង់សេអញ្ចឹងឧបមាណាជាប្រភេទ column rectangle ចុចអាលើនេះមកអញ្ចឹងបើសិនប្រភេទ column មូលនេះចុចមកវារត់មកនេះអានេះនៅក្តារប្រភេទ column នៅក្តារអញ្ចឹងយើងកណនី punching shear យើងដឹងហើយអញ្ចឹងវាបែងចែកជាប្រភេទទីតាំង column ដែលយើងកណនីក្នុងនេះវាមាន5ចំណុច column rectangle column មូលហើយនេះ column នៅកែងនេះអ្នកនរគ្នានៅគៀនវាអញ្ចឹងយើងចុចមករូបភាពនេះវាលោតយើងអាចមើលតាមនឹងបានអញ្ចឹងប្រភេទ column នៅកែងដែរប៉ុន្តែ bending ស្របជាមួយនឹងទិសនៃ column នេះ parallel to the edge មានថាអ្នកនរគ្នាបើសិនយើងមើលទៅមកកាត់ column នេះវាចេះហើយមកម៉ងទិសនេះវាស្របគ្នាអញ្ចឹងយើងយកប្រភេទហ្នឹងមានថាមកថាធ្នឹមនេះអានេះ5ទឹកអានេះ3ទឹកអញ្ចឹងមកម៉ងវាកាច់តាមទិស5ទឹកហ្នឹងយើងយកប្រភេទហ្នឹងក្នុងនេះវាវិចារគ្នាវិញមកម៉ងកាច់តាមទិសខ្សោយមិញមកម៉ងកាច់តាមគឺខ្លាំងអ្នកនរគ្នានេះមានថាអានេះវាធំជាងមកម៉ងកាច់តាមទិសខ្លាំងនេះមកកាត់អក្សរនេះវាយើងប្រើ bending parallel to the edge ឧបមាថាយើងយកតម្លៃនេះមួយសិនយើងយក column នៃក្តារជាប្រភេទ column ចាត់កោនកែងក្នុងនេះវាមាន2ប្រភេទ section យើងគឺ non pre stress ហើយនិង pre stress យើងយក non pre stress សិនទៅប្រភេទ slab ឬក៏ footing ហ្នឹងចឹងនេះ pre stress ហ្នឹងវានៅក្រោយទៀតតែ material អត់អីទេនេះដដែលទេ shear និងកម្លាំងដែកទប់ភាពធ្លុះហ្នឹងយើងប្រើបានអញ្ចឹងនេះ lightweight concrete ដដែលទេតមកតទៅនឹង VOI មានថាកម្លាំងទៅលើសសរយើងនេះកម្លាំង VOI កម្លាំងកាត់តឹងហើយនេះ moment VOI ហ្នឹងចង់សំដៅទៅលើនេះអ្នកនរគ្នាកម្លាំងកន្លែងបើចង់និយាយទៅលើសសរមួយគឺមានកម្លាំងលើសសរ VOI ហ្នឹងណាមានជាកម្លាំង axial យើងអាចនិយាយជា axial load ក៏បានដែរអូខេ moment មានប៉ុណ្ណឹងអញ្ចឹងក្នុងនេះ C1 នេះយើងអាចមើលក្នុងនេះបានគឺជាមកកាត់របស់សសរយើង C2 ហើយដើម្បីកណនី B1 B2 ហ្នឹងគឺមានរបៀបកណនីអ្នកនរគ្នាអាហ្នឹងចាំមើលលម្អិតនៅក្នុង detail ទៀតអ្នកនរគ្នាយើងអាចឆែកមកអូខេចុច check មកក្នុងនេះគឺជា strip leg មានថា strip leg ហ្នឹងយើងអាចមើលនៅក្នុងនេះមកអញ្ចឹងអាហ្នឹងយើងយកប្រហែលដាក់មួយជួរឬក៏2ជួរអញ្ចឹងទៅមកថាយើងយកមួយ12អញ្ចឹងទៅអូខេកម្រិត spacing ពី strip មួយទៅ strip មួយហ្នឹងប្រហែលថាយើងយកមកទឹកមួយចុះអូខេតមកអានេះ secondary តាមទិសមួយទៀតហ្នឹងបាទនឹងយក2ដែរកម្រិតប៉ុណ្ណឹងយើងអាច check មកអញ្ចឹងយើងអាចចុច OK ទៅចាច់បិទទៅនេះវាលោតតម្លៃមកខ្ញុំមិនថា slab ហ្នឹងអូខេអត់អីទេរងកម្លាំងប៉ុណ្ណឹងប៉ុន្តែវាត្រូវការដែក shear អូខេវាត្រូវការដែកអញ្ចឹងតាមទិស B1 B2 នេះ AV លើ S នេះ 2.3 មីលីម៉ែត្រការ៉េក្នុង1ម៉ែត្រអញ្ចឹងតាមទិសB1 នេះ 2.9 មីលីម៉ែត្រការ៉េក្នុង1ម៉ែត្រអញ្ចឹងយើងអាចចូលមើលក្នុង report លម្អិតទៅអូខេអ្នកទាំងគ្នាខ្ញុំមានតែប៉ុណ្្នឹងទេតើតើនឹងការកណនី